ស្វាគមន៍ប្រិយមិត្តរទេសនិកជនមកកាន់នីតិព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News ទស្សនិកជនយើងបងវាយអារម្មណ៍មកទទួលជ្រាបជាមួយនឹងសិល្បៈនៅឯបរទេសវិញម្ដងតែកតឹងទៅនឹងអ្នកគ្រប់គ្រងបានបង្ហាញការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីឮដំណឹងថាកំពូលតារាចម្រៀងដ៏ល្បីរបស់អាមេរិកគឺ Lady Gaga បានសហការគ្នាជាមួយនឹង Ariana Grande និងក្រុមតារាចម្រៀងស្រី K-pop គឺក្រុម Blackpink នៅក្នុងការចេញអាល់ប៊ុមថ្មីទី6របស់នាងបណ្ដាអ្នកគ្រប់គ្រងមានការចាប់រំនិងភញាក់ផ្អើលជាខ្លាំងបន្ទាប់ពីមានពាក្យចចាមអារ៉ាមថាកំពូលតារាចម្រៀងអាមេរិកដ៏ល្បីគឺ Lady Gaga អាចនឹងចាប់ដៃសហការគ្នាជាមួយតារាចម្រៀងស្រី Ariana Grande និងក្រុមតារា K-pop ដ៏ល្បីកំពុងពេញនិយមសម្រាប់មិត្តយុវវ័យគឺ Blackpink នៅក្នុងអាល់ប៊ុមថ្មីទី6របស់នាងនេះបញ្ជាក់តាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មាន All K-pop នៅថ្ងៃទី4ខែមីនាឆ្នាំ2020អាល់ប៊ុមថ្មីទី6របស់ Lady Gaga មានឈ្មោះថា Chromatica ដែលត្រៀមនឹងបញ្ចេញនៅថ្ងៃទី10ខែមេសាខាងមុខនេះកាន់តែពិសេសមានពាក្យចចាមអារ៉ាមថាកំពូលតារាចម្រៀងស្រី Ariana Grande និងក្រុមតារា K-pop ស្រីគឺ Blackpink នឹងមានវត្តមាននៅក្នុងអាល់ប៊ុមថ្មីរបស់ Lady Gaga ផងដែរហើយរហូតមកទល់នឹងពេលនេះពាក្យចចាមអារ៉ាមទាំងនេះត្រូវបានចែករំលែកពេញបណ្ដាញសង្គមគាត់ជម្រាបថាពាក្យចចាមអារ៉ាមខាងលើបានលេចឡើងក្រោយពេលដែលគេឃើញថាអ្នកដឹកនាំអាល់ប៊ុមរបស់ Lady Gaga គឺ Bloodpop បាន follow Instagram របស់សមាជិកក្រុម Blackpink ហើយរហូតមកទល់នឹងពេលនេះនៅមិនទាន់មានការបញ្ជាក់ពីពាក្យចចាមអារ៉ាមខាងលើនៅឡើយទេថាវាជាការពិតដែរឬទេយ៉ាងណាមិញក្រុមអ្នកគ្រប់គ្រងរបស់កំពូលតារាចម្រៀងខាងលើរួមមានដូចជាអ្នកគ្រប់គ្រងរបស់ Lady Gaga, Ariana Grande និង Blackpink សុទ្ធសឹងតែចង់ឲ្យពាក្យចចាមអារ៉ាមនេះក្លាយជាការពិតទូយ៉ាងចម្ងល់នេះនឹងត្រូវបានបង្ហាញនៅថ្ងៃទី10ខែមេសាខាងមុខនេះបន្ទាប់ពីអាល់ប៊ុមថ្មីរបស់ Lady Gaga ត្រូវបានបញ្ចេញជាសាធារណៈ